1ប្រើគីឡូភ្លើងអស់ច្រើនក៏អគ្គិសនី2ឆក់ឬគ្រោះថ្នាក់ដល់ជីវិតក៏អគ្គិសនី3ការភ្លើងបង្កជាហានិភ័យឆេះផ្ទះក៏អគ្គិសនីដឹងហើយឮហើយចុះយើងទាំងអស់គ្នាមិនមិនមានការការពារវាលោតដើម្បីសុវត្ថិភាពផ្ទះសំបែងរបស់យើងវាលោតបញ្ហា1 2 3នឹងហើយទើបខេឡេបសម្រាប់បង្កើតប្រអប់ដើម្បីតេស្តបង្ហាញចុះតាមដានទាំងអស់គ្នាប្រអប់ខេឡេប7បានន័យថាចង់បង្ហាញប្រសិទ្ធភាពខេឡេបសរុប7សរុប6នេះទប់ទល់នឹងហេតុការណ៍ចរន្តឈាមឆក់ដែលអាចកើតមាននិងការភ្លើងអគ្គិសនីដែលអាចកើតមានសិតជាផលវិបាកសម្រាប់អ្នកប្រើប្រាស់ទាំងអស់អញ្ចឹងពីមុនមកយើងតេស្តអីបាននៅក្រៅផ្សេងអញ្ចឹងក្នុងប្រអប់នេះគឺបង្កើតហេតុការណ៍តេស្តនៅនឹងហ្មងណាហើយក្នុងករណីនេះខេឡេបអូតូក៏ចូលមកដែរវាយើងយកវាគ្រាន់ធ្វើជា matter ដើម្បីបង្ហាញ volt បង្ហាញ ampere បង្ហាញចរន្តឈាមឆក់អញ្ចឹងចរន្តឈាមឆក់នេះណា data n ណា ampere នេះណាយើងដោតទៅផ្ទុកប្រប្រើប្រាស់ចង់ប្រាប់ថាចរន្តឈាមហុកកើតឡើងនៅសារនេះអាខ្សែខាងជើងហ្នឹងតែខាងជើងហ្នឹងវាដាច់រលាត់ហើយវាឆ្លងតាមអង្គធាតុចម្លងណាមួយណាណោះចូលទៅដីណាចូលទៅដីអាហ្នឹងក៏ជាបន្ទុកមួយដែរចូលទៅដីចឹងអង្គធាតុចម្លងអាចជាមនុស្សសត្វដើមឈើឬក៏អញ្ចាញក្នុងផ្ទះឯហ្នឹងណាហើយបើអាកំហងខ្មៅនេះគឺទៅបន្ទុកប្រើប្រាស់យើងពិតនេះប្រើប្រាស់យើងពិតអញ្ចឹងណាហ្នឹងហើយចាំតោះណាអញ្ចឹងបើអាខ្សែតែហ្នឹងមានមីលីអំពែហ្នឹងបានមានមីលីអំពែឬក៏អំពែហ្នឹងបានន័យថាវាគឺកើតចរន្តឥឡូវខ្ញុំនឹងកើតចរន្តឈាមឆក់ដោយគ្មានការការពារ201 07អញ្ចឹងចរន្តឈាមឆក់យើងអាចមើលនៅនេះក៏បានណាមើលនេះបើនេះក្រុមមើលបានក្នុងក្រុមមាន100មីលីអំពែបើនេះយើងអាចមើលបានដល់អំពែទៀតណានេះណាអញ្ចឹងឥឡូវខ្ញុំកើតចរន្តឈាមឆក់ណាកើតចរន្តឈាមឆក់អញ្ចឹងខ្ញុំកើតចរន្តឈាមឆក់អញ្ចឹងបើអំពូលនឹងភ្លឺបានចរន្តឈាមឆក់នឹងកើតឡើងអញ្ចឹងណាចរន្តឈាមឆក់កើតឡើងអញ្ចឹងបើមនុស្សឆក់អញ្ចឹងយើងអត់មានការពារទេណាហ្នឹងហើយបើសិនជាឆ្លងទៅជាងទៅអីអញ្ចឹងអាចរន្តឈាមឆក់កាន់ខ្ពស់អញ្ចឹងអាគីឡូភ្លើងយើងដើរអាជាគីឡូភ្លើងដែលយើងអត់បានប្រើណាពួកគីឡូភ្លើងយើងប្រើនេះគឺបន្ទុកនេះទេអញ្ចឹងឃើញអញ្ចឹងបើវាដើរមែនទែនវាមិនមែនធំមីលីអំពែទេវាដល់អំពែទៀតនោះនេះនេះអំពែទៀតអញ្ចឹងកុងទ័រហ្នឹងបើកុងទ័រយើងដើរលឿនអស់គីឡូច្រើនណាហ្នឹងហើយអញ្ចឹងអានេះអាកុងទ័រដែលដើរត្រឹមត្រូវគឺ E យើងនៅណេះទេនេះនេះ E យើងដែលប្រើនេះអញ្ចឹងអា E នេះគឺ E ចរន្តឈាមឯងហើយកុងទ័រវាដើរគឺបូកតាមអាចរន្តឈាមតាំងអីដែលយើងប្រើហ្នឹងអញ្ចឹងណាអាហ្នឹងអាបើក្នុងករណីដែលខ្សែយើងដាច់រលាត់អីមានប៉ះជាងណាហ្នឹងហើយនឹងខ្ញុំតេស្តចរន្តឈាមឆក់ដោយមានការការពារពី06និង07អញ្ចឹង06 07កម្រិតឈាមឆក់វាគឺ30មីលីអំពែដូចគ្នាអញ្ចឹងជាស្តង់ដាចាំបានឲ្យវាចន្លោះពី15ទៅ30មីលីលូតអញ្ចឹងឌីទ័រហ្នឹងគឺត្រឹមត្រូវហើយអញ្ចឹងឥឡូវខ្ញុំតេស្តចរន្តឈាមឆក់ណា07ណាណាអញ្ចឹងចាំមើលវាឥឡូវខ្ញុំស្រីតិចមីលីអំពែវាណាមើលមីលីអំពែវាណា14
16 18 20 24 24 25មីលីអែវាលោតឃើញវាលោតទេឥឡូវខ្ញុំនឹងតេស07ម្ដងចរន្តជាតិឆក់ណា06ម្ដងណាចរន្តជាតិឆក់ដូចគ្នាអញ្ចឹងទៅខ្ញុំគ្រាន់តែខ្ញុំបើកមកនឹងលោតចរន្តជាតិឆក់ឃើញលោតទេលោតដូចគ្នា06ហ្នឹងណាឥឡូវខ្ញុំនឹងបង្កើតផ្កាភ្លើងដោយគ្មានការការពារពី06ណាប៉ុន្តែផ្កាភ្លើងកើតឡើងគឺត្រូវមានបន្ទុកមិនដូចចរន្តជ្រាបទេអត់បន្ទុកគឺវាអាចកើតឡើងដែរអញ្ចឹងវាត្រូវមានបន្ទុកមាន E ណាមួយអញ្ចឹងឥឡូវខ្ញុំនឹងបើកបន្ទុកវាណាអញ្ចឹង E មានណេះ E នេះណាអញ្ចឹងការភ្លើងនឹងកើតនៅពេលដែលខ្សែនឹងវាមិនដិតមិនអីណាអ្នកឃើញទេអញ្ចឹងយើងអត់មានការពារអញ្ចឹងអានឹងកើតអញ្ចឹងបើកើតអញ្ចឹងទៅមិនវាបើយូរយូរទៅវានឹងឆេះវាឆេះចឹងឃើញទេឆេះចឹងណាមកឆេះចឹងហើយកុំច្រឡំផ្ទុះសេបើផ្ទុះសេអ៊ីមិនមែនប៉ុណ្្នឹងឯងអ៊ីមិនមែនប៉ុណ្្នឹងឯងអ៊ីក្លោមប៉ែនោះណាកុំច្រឡំផ្ទុះសេណាហ្នឹងហើយឥឡូវខ្ញុំនឹងតេស្តការភ្លើងដែលមានការពារពី06ណា06អញ្ចឹងខ្ញុំបើកទៅ06បើកណាប៉ែវាឥឡូវខ្ញុំបើកបន្ទប់ចូលណាវាលោតទេអញ្ចឹងឥឡូវខ្ញុំតេស្ត07វិញតើកាភ្លើងវាលោតអត់ណាវិញ07វាអត់លោតទេតែវាអត់លោតទេកាភ្លើងមិនក៏អត់លោតដែរ07ចុះវាអត់មានអាកាពីកាភ្លើងអញ្ចឹងឃើញ laptop 7មិនមែនសម្រាប់តតេស្ត06 07ដែលជា sample ហ្នឹងឯងអញ្ចឹងយើងអាចដោតទៅតេស្តដោយប្រើកាច់ external test នេះទៅតតតេស្តនឹងនៅណាក៏បានដែរមានមុខងារហ្នឹងណាអញ្ចឹងអានេះសាស្ត្រ space តូចយើងតេស្តនៅហ្នឹងអញ្ចឹងយើងឥឡូវទៅរវងខ្ញុំបើកវាណាហើយខ្ញុំតេស្តចរន្តជាតិឆក់ណាបើកឃើញលោតទេឥឡូវខ្ញុំបើកវាខ្ញុំតេស្តការភ្លើងម្ដងណាតេស្តការភ្លើងម្ដងណាឃើញវាលោតទេឃើញ lab 67យើងអាចទៅជាម៉ូទ័រដើរយឺតលឿនឬក៏រេស្តង់ក្តៅត្រជាក់តាមនឹងណាដោយសារយើងជាតង់ចុងពី100ជាងដល់200ជាងមើលពូភ្លឺខ្លាំងបានវាដើរលឿនណាពូភ្លឺតិចបានវាដើរតិចណាហើយក៏អាចជាឧបករណ៍សម្រាប់តេស្ត voltage នឹងតើតង់ចុងធ្លាក់ម៉ានឬក៏ E នឹងប្រមាណវាដើរអញ្ចឹងក្នុងនេះយើងធ្លាក់តេស្តតង់ចុង150 volt គឺវាផ្ដាច់ E87 គឺវាផ្ដាច់ណាតាមដែលបញ្ជាក់ស្ដាប់គោលដៅអ្នកប្រើប្រាស់ KLF 67មាន1ជាងភ្លើងមានគុណភាព2អ្នកលក់គ្រឿងភ្លើងមានសុវត្ថិភាព3សាលាបច្ចេកទេសតូចធំធនធានមនុស្សទាំង3នេះហើយដែលធ្វើឲ្យផ្ទះសំបីយើងមានសុវត្ថិភាព